បាទខ្ញុំបាទនាងខ្ញុំសូមគោរពសម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាកម្ពុជានិងសម្តេចបវរទេពតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាកម្ពុជាដល់ខ្ពង់ខ្ពស់ទាំងអស់គ្នាខ្ញុំបាទនេះជាបាទនាងខ្ញុំទាំងអស់គ្នាដែលជាគណៈកជាគណៈកម្មាធិការប្រតិបត្តិគណៈបកប្រឆាំងឃុំឆ្នាមងស្រុកកោះរោខេត្តបាត់ដំបងសូមប្រកាសដាច់ខ្លួនចេញពីគណៈបកប្រឆាំងដោយសារមើលឃើញថាលោកសំរង្ស៊ីដែលជាប្រធានគណៈបកប្រឆាំងគាត់ប្រឆាំងនឹងគម្រោងប្រជាពូណោះដាច់ជោដែលជាគម្រោងមួយដ៏ធំធេងដែលជាផលប្រយោជន៍និងជាសរសៃឈាមរបស់ប្រជាជាតិយើងនោះយើងខ្ញុំទាំងអស់គ្នានេះសូមធ្វើការដាច់ចិត្តខ្លួនចេញពីគណៈបកប្រឆាំងមកចូលរួមនឹងគណៈបកប្រជាជនដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែននិងសម្តេចបវរទេពតីហ៊ុនម៉ាណែតនៃប្រជាជាតិកម្ពុជានោះដោយគពុះទាំងអស់គ្នាចា៎ហើយថាយើងខ្ញុំទាំងអស់គ្នានេះបានប្រឆាំងដាច់ខាតនៅទង្វើនិងអំពើដែលគាត់ធ្វើការសពថ្ងៃរបស់គណៈបកប្រឆាំងនោះមិនស្របនឹងគណៈបកប្រជាកម្ពុជាទេដែលគាត់មានការពុករលួយសារដំដើមអំណាចគ្នាគ្មានគោលការណ៍ច្បាស់លាស់ហើយខ្ញុំយល់ឃើញថាគណៈបកប្រជាកម្ពុជានេះពិតជាគណៈបកមួយតែងតែអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យទាំងអស់ជាវិស័យយើងខ្ញុំទាំងអស់គ្នាចូលធ្វើការចូលរួមជីវភាពនយោបាយជាមួយនឹងគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែននិងសម្តេចបវរទេពតីហ៊ុនម៉ាណែតនិងដែលជាប្រជាជនចក្រកម្ពុជាយើងសពថ្ងៃនឹងសូមគាំទ្រយ៉ាងពេញទំហឹងនៅគម្រោងប្រជិកពូណាត់ដាច់ជោដែលទឹកនឹងចាញ់ថ្មីថ្មីសពថ្ងៃនេះហើយគម្រោងនេះពិតជាយើងគាំទ្រយ៉ាងអិតខាតយ៉ាងពេញទំហឹងទាំងអស់គ្នាជាចុងបញ្ចប់ខ្ញុំសូមគោរពជូនពរដល់សម្តេចទាំងពីរប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្មានពាក្យឡើយជាយោជាយោលោកសាស្ត្រនៃកម្ពុជាពុទ្ធម្នាក់ជាយោជាយោកម្ពុជាជាយោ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 